យោងតាមអត្ថបទដែលចុះនៅលើទំព័ររបស់ភ្នំពេញពោះថ្ងៃទី14ខែ3ឆ្នាំ2018អំពីអត្ថប្រយោជន៍សុខភាព8យ៉ាងពីការញ៉ាំផ្លែចេកដែលពុំសូវមានអ្នកដឹងផ្លែចេកមួយផ្លែធំផ្ទុកប្រមាណជា100កាឡូរីតែសម្បូរជីវជាតិល្អជាច្រើនប្រភពក្រុងញូវយ៉កអ្នកដែលថាការញ៉ាំផ្លែពោះមួយថ្ងៃជារៀងរាល់ថ្ងៃអាចរក្សាសុខភាពល្អបែបអត់ដឹងពីគុណប្រយោជន៍នៃផ្លែចេកច្បាស់លាស់ផ្លែចេកជាង1000លានផ្លែត្រូវបានបរិភោគជារៀងរាល់ថ្ងៃទូទាំងប្រទេសតែមនុស្សមិនច្រើនទេដែលបានដឹងអំពីផលល្អរបស់វាចំពោះសុខភាពដោយសម្បូរសារធាតុប្រឆាំងជំងឺនិងវីតាមីនចម្រុះចេកជាអាហារសម្រន់ដ៏ល្អបំផុតសម្រាប់មាតាធម្មជាតិពិបាករឿងឈឺពោះឬបញ្ហារំលាយអាហារការសិក្សាជាច្រើនបានបង្ហាញថាផ្លែចេកអាចជួយកែគុណអាការៈនេះជាសរសៃខ្ពស់របស់វាជួយបង្កើនមុខងារពោះវៀនកាន់តែល្អប្រសើរចូលបំភ្លេចភេសជ្ជៈពើកម្លាំងដ៏សម្បូរជាតិស្ករនិងកាហ្វេទៅព្រោះចេកផ្ទុកជាតិស្ករធម្មជាតិ3ប្រភេទដែលអត់មានជាតិខ្លាញ់និងកូលេស្តេរ៉ុលមកសមកចេញអ្នកនឹងឃើញសាច់សម្បូរម្សៅរបស់វាជាធម្មតាចេកទុកសារធាតុប៉ូតាស្យូម425មីលីក្រាមស្មើនឹងវីតាមីនអាហារដែលមានការណែនាំពីអ្នកជំនាញប្រមាណ 11% ផ្លែឈើសម្បូរជាតិប៉ូតាស្យូមនេះអាចជួយបន្ទាបសម្ពាធឈាមខ្ពស់និងកាត់បន្ថយអត្រាគ្រោះថ្នាក់នៃជំងឺបេះដូងថែមទៀតផងចេកមិនខុសពីការ៉ុតនិងល្ពៅមានសារធាតុប្រឆាំងនឹងជំងឺនិងជីជាតិផ្លែឈើសម្បូរលឿងព្រមទាំងសារធាតុរ៉ែចម្រុះការពារភ្នែកចាស់ភ្នែកឡើងបាយខ្វាក់មាត់និងទឹកដក់ក្នុងភ្នែកទុកកាឡូរីទាបប្រមាណ100ក្នុងចេកមួយផ្លែវាក៏អាចជាអាហារជួយសម្រកទម្ងន់ពិសេសផ្នែកទុំស្ទើរនៅជាប់ស្តងដែលផ្ទុកជាតិម្សៅម្យ៉ាងធ្វើឲ្យអ្នកញ៉ាំមានអារម្មណ៍ឆាប់ឆ្អែតអូខេអញ្ចឹងនេះគឺជាគុណសម្បត្តិរបស់ចេកអ្នកខ្លះប្រហែលជាអត់ដឹងតើតើជួយនឹងការញ៉ាំចេកអឺប៉ិនមានមួយទៀតកសាសាធាតុប៉ូតាស្យូមប៉ូតាស្យូមអូខេក្នុងអត្ថបទនេះគេនិយាយថាអាចជួយបន្ទាបសម្ពាធឈាមកាត់បន្ថយគ្រោះថ្នាក់ជំងឺបេះដូងមួយទៀតដែលខ្ញុំដឹងសាធាតុប៉ូតាស្យូមគឺជំនួយទៅដល់សាច់ដុំធ្វើការបានល្អអរគុណសម្រាប់ការទស្សនា